بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ចម្ពោះថ្មីមួយផ្សេងទៀតនៅក្នុងគីតាបនេះយើងចូលដល់ចម្ពោះទី45ស្ដីអំពីការសួរសោកទុក្ខអ្នកដែលសាងកុសលអង្គុយជាមួយពួកគេសេពគប់ពួកគេស្រឡាញ់ពួកគេសុំឲ្យពួកគេសួរសោកទុក្ខឬបួងសួងសុំពីអល់ឡាហ៍ឲ្យនឹងការទស្សនកិច្ចគ្រប់ទីកន្លែងដែលល្អដូចជាមស្ជីដជាដើមអញ្ចឹងយើងចូលដល់ចម្ពោះនេះហើយយើងដល់ហាឌីសទី360. عن أنس بن مالك رضي الله عنه قال قال أبو بكر لعمر رضي الله عنهما بعد وفاة رسول الله صلى الله عليه وسلم انطلق بنا إلى أم أيمن رضي الله عنها نزورها كما كان رسول الله صلى الله عليه وسلم يزورها فلما انتهيا إليها بكت فقال لها ما يبكيك أما تعلمين أن ما عند الله خير لرسول الله صلى الله عليه وسلم إلى آخر الحديث رواه مسلم ចូលយើងមើលនៅក្នុងហាឌីសនេះណាតាសាហាបាតរ៉ាឌីអល់ឡោះអានហ៊ុមណាគាត់ដើរតាមសំណាក់របស់នប៊ី صلى الله عليه وسلم ដូចម្តេចខ្លះបន្ទាប់ពីនប៊ីទទួលមរណភាពទៅហើយក៏ពួកគាត់នៅតែធ្វើតាមតម្រាប់តាមនប៊ី صلى الله عليه وسلم ផងដែរចូលយើងមើលនៅក្នុងហាឌីសនេះណាអំពីអានាសរ៉ាឌីអល់ឡោះអានហ៊ុគាត់បាននិយាយថាអាប៊ូបាកើបាននិយាយទៅកាន់អ៊ុមាររ៉ាឌីអល់ឡោះអានហ៊ុថាអញ្ចេះបាដវ៉ាហ្វាទីរ៉ាស៊ូលីឡាសលឡឡោះអាឡៃហ៊ីវ៉ាសឡាំបន្ទាប់ពីរ៉ាស៊ូលឡោះលោកវ៉ាហ្វាត់ទៅមានន័យថាបន្ទាប់ពីនប៊ីទទួលមរណភាពទៅហើយណាអាប៊ូបាកើរ៉ាឌីអល់ឡោះអានហ៊ុដែលជាខលីហ្វាទី1និយាយទៅកាន់សៃយីឌីណាអ៊ុមាររ៉ាឌីអល់ឡោះអានហ៊ុថាអញ្ចេះណាអ៊ីនតាលិកប៊ីណាអ៊ីឡាអ៊ុមីអៃម៉ាន់រ៉ាឌីអល់ឡោះអានហានាហ្ស៊ូរូហាតោះយើងនាំគ្នាទៅជួបអ៊ុមអៃម៉ាន់រ៉ាឌីអល់ឡោះអានហាយើងទៅលេងជាមួយគាត់ដូចជារ៉ាស៊ូលុលឡោះសល្លឡោះអាលសាំទៅលេងជាមួយគាត់ដែរចង់និយាយថាអ៊ុមអៃម៉ាន់នេះជាស្ត្រីម្នាក់ណាដែលថែរក្សានប៊ីមើលការខុសត្រូវចំពោះនប៊ីសល្លឡោះអាលីវ៉ាសឡាំពេលដែលនប៊ីនៅតូចណាគាត់គឺជាស្ត្រីដែលមើលការខុសត្រូវចំពោះនប៊ីមូហាម៉ាត់សល្លឡោះអាលីវ៉ាសឡាំកាលដែលនប៊ីនៅវ័យជាកុមារភាពនៅឡើយនោះហើយដល់ពេលនប៊ីសល្លឡោះអាលីវ៉ាសឡាំកាត់ខ្លាយជានប៊ីខ្លាយជារ៉ាសូលក៏គាត់ទៅលេងអ្នកដែលថប់ថែរក្សាគាត់3ចិញ្ចឹម3បាច់ថែរក្សាគាត់មើលការខុសត្រូវមួយចំពោះគាត់តែងតែទៅលេងស្ត្រីម្នាក់ហ្នឹងជាដរាណាគេហៅអ៊ុមអៃម៉ាន់ហើយដល់ពេលនប៊ីមូហាម៉ាត់គាត់ទទួលមរណភាពទៅហើយអាប៊ូបាកើហើយនឹងអ៊ុមាររ៉ាឌីអល់ឡោះអានហូពួកគាត់ទាំងរ៉ាឌីអល់ឡោះអានហូម៉ាពួកគាត់ទាំងពីរក៏ទៅលេងជាមួយស្ត្រីម្នាក់ដែលជាអតីតអ្នកថែរក្សានប៊ីនោះណាដូចតែនឹងនប៊ីសល្លឡោះអាឡៃស្លាមទៅមើលស្ត្រីម្នាក់ហ្នឹងដែរយ៉ាងចឹងមានន័យថាធ្វើតាមសុណាហ៍នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំفلما انتهى اليها នៅពេលដែលគាត់ទាំងពីរទៅជួបជាមួយនឹងស្ត្រីម្នាក់នឹងហើយមានន័យថា
អាប៊ូបាកាហើយនឹងឧមររ៉ាឌីយ៉ាឡោះអានហ៊ូមាពេលដែលពួកគាត់ទៅដល់ស្ត្រីម្នាក់ដែលជាអ៊ុមមុអីម៉ែហ្នឹងទៅជួបហើយបាកាស្ដាប់ស្រាប់តែស្ត្រីម្នាក់ហ្នឹងបែរជាយំទៅវិញពេលឃើញគាត់ទាំងពីរស្ត្រីហ្នឹងទៅជាយំណា فقال لها នៅពេលនោះគាត់ទាំងពីរនាក់បានសួរទៅស្ត្រីហ្នឹងថាអញ្ចេះម៉ាយុបគីកតើអ្នកយំមូលហេតុអ្វីណាឃើញអាប៊ូបាកាឃើញអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាស្រាប់តែគាត់យំបណ្ដោយខណៈដែលពួកគាត់ទាំងពីរទៅលេងតែប៉ុណ្្នឹងឯងទៅសួរសោកតោកទៅហ្សៀររ៉ះតែប៉ុណ្្នឹងប៉ុន្តែស្ត្រីម្នាក់ហ្នឹងបែរទៅទីយំទៅវិញអាម៉ាតាអាម៉ាតាអាឡាមីនអានម៉ាអិនដឡោះខៃរុនលីរ៉ាស៊ូលីឡាសលឡឡោះអាឡៃហ៊ីវ៉ាសលាមពួកគាត់ទាំងពីរបាននិយាយថាជាទៀតថាតើអ្នកមិនបានដឹងទេឬថាអ្វីដែលអល់ឡោះតាឡារៀបចំទុកឲ្យរ៉ស៊ូលឡោះនោះគឺវាល្អណាស់ល្អមែនទេមានថាឈូរហ្គាសម្រាប់នប៊ីមូហាម៉ាត់សលឡឡោះអាឡៃហ៊ីវ៉ាសលាមគឺល្អបំផុតហើយនប៊ីមូហាម៉ាត់នៅឈូរហ្គាខ្ពស់បំផុតយ៉ាណាទុលម៉ាវ៉ាណាយ៉ាណាទុលហ្វីរដូសអញ្ចឹងទាំងអស់ហ្នឹងសតសងតែអ្វីដែលអល់ឡោះតាឡារៀបចំទុកសម្រាប់នប៊ីមូហាម៉ាត់សលឡឡោះអាឡៃហ៊ីវ៉ាសលាមអញ្ចឹងនប៊ីមូហាម៉ាត់ចូលឈូរហ្គាអល់ឡោះស៊ុបហានតាឡាអញ្ចឹងយំមូលហេតុអីបហើយអីបានជាយំអល់ឡោះតាឡាតបស្នងឲ្យនប៊ីមូហាម៉ាត់ទៅហើយនោះបកាល្អល្អនៅក្នុងឈូរហ្គាណាសួរទៅស្ត្រីម្នាក់នឹងអញ្ចឹងអត្ថន័យរបស់វានេះណា فقالت ស្ត្រីម្នាក់នោះគាត់ក៏បានតបមកគាត់ទាំងពីរអ្នកនេះវិញថាអញ្ចេះអ៊ីននីឡាអាប់គីអ៊ីននីឡាអាឡាមអានម៉ាអិនដឡោះលីតាឡាខៃលុនលីរ៉ាស៊ូលីឡាសលឡឡោះអាឡៃហ៊ីវ៉ាសលាមគាត់តបថាខ្ញុំមិនបានយំនោះដោយសារតែខ្ញុំមិនបានដឹងពីអ្វីដែលអល់ឡោះតាឡារៀបចំទុកឲ្យនប៊ីមូហាម៉ាត់ទេចង់និយាយថាគាត់ដឹងអ្វីដែលអល់ឡោះតាឡារៀបចំទុកឲ្យនប៊ីមូហាម៉ាត់ណាឈូរហ្គាសម្រាប់នប៊ីមូហាម៉ាត់សលឡឡោះអាឡៃហ៊ីវ៉ាសលាមពួកគាត់ដឹងពួកក្នុងអូរកូអានប្រាប់ថាវ៉ាលអាខីរ៉ាតុខៃរុលលកមីនអ៊ូឡាមានន័យថាហើយជាការពិតណាស់ថ្ងៃអាខិរ៉ាតថ្ងៃបរលោកនោះគឺល្អសម្រាប់អ្នកជាងលោកកៃនេះទៅទៀតអញ្ចឹងឈូរហ្គារបស់អល់ឡោះតាឡាគឺសម្រាប់ដែលខ្ពស់បំផុតដែលល្អបំផុតសម្រាប់នប៊ីយើងមូហាម៉ាត់សលឡឡោះអាឡៃហ៊ីវ៉ាសលាមនប៊ីគឺអោអត់ខ្ចោះមែនទេនៅក្នុងឈូរហ្គារបស់អល់ឡោះយ៉ាអញ្ចឹងឈូរហ្គាគឺសម្រាប់ដែលតាមអល់ឡោះតាឡាតាមនប៊ីមូហាម៉ាត់សលឡឡោះអាឡៃហ៊ីវ៉ាសលាមអញ្ចឹងស្ត្រីម្នាក់ហ្នឹងក៏គាត់ដឹងដែរណាអ្វីដែលអល់ឡោះតាឡាទុកសម្រាប់នប៊ីមូហាម៉ាត់នោះតែគាត់យំនេះមិនមែនមូលហេតុអញ្ចឹងទេគាត់យំមានមូលហេតុផ្សេងولكن ابكي ان الوحي قد انقطع من السماء ប៉ុន្តែខ្ញុំយំនេះដោយសារតែវ៉ាហ៊ីពីអល់ឡោះតាឡាពីលើមេឃមកនោះគឺវាចប់ត្រឹមនឹងហើយចង់និយាយថាចប់ត្រឹមនប៊ីមូហាម៉ាត់ទទួលមរណភាពហើយកាលដែលនប៊ីមូហាម៉ាត់នៅរស់វ៉ាហ៊ីពីអល់ឡោះតាឡាមកនៅមានបន្តបន្តណាអត់មានរឿងអ្វីកើតឡើងអល់ឡោះតាឡាមិនចោះវ៉ាហ៊ីឬមួយក៏គេសួរនប៊ីមូហាម៉ាត់ដោយនប៊ីមូហាម៉ាត់មិនបានមិនមានចម្លើយឬក៏យ៉ាងម៉េចយ៉ាងណាអីអល់ឡោះតាឡាបញ្ចុះវ៉ាហ៊ីមករឿងចេះមួយរឿងចេះពីរចឹងទៅបញ្ជាក់ប្រាប់តែដល់ពេលណាដែលនប៊ីមូហាម៉ាត់គាត់ទទួលមរណភាពទៅហើយអល់ឡោះគឺវ៉ាហ៊ីគឺត្រូវបានបញ្ចប់ហើយមិនបញ្ចុះមកទៀតទេចឹងគាត់យំដល់សាយដល់សាថាវ៉ាហ៊ីពីអល់ឡោះតាឡាមកវាអស់ទៅហើយវាចប់ត្រឹមនប៊ីមូហាម៉ាត់ស្លាប់មកទៅហើយពេលណាដែលនប៊ីមូហាម៉ាត់ទទួលមរណភាពសាសនាអ៊ីស្លាមគឺពេញលេញទាំងអស់មិនមានខ្វះចន្លោះត្រង់កន្លែងណាមួយទេអត់មានខ្វះទេគ្រប់ជ្រុងជ្រោយទាំងអស់ណាអលយោមអកមលទូលកុំឌីណកុំវអតមមតូអាឡៃគុំនិអាមតីវរឌីទូលកុំអ៊ីស្លាមឌីណានេះអល់ឡោះស៊ុបហានាហូវតាឡាប្រាប់នៅក្នុងសូរ៉ាទុលម៉ាអ៊ីដា
អញ្ចឹងគាត់យំដោយសារអីដោយសារតែវ៉ាហីនោះគឺអត់មានមកទីទេនៅពីមូហាម៉ាត់ទទួលមរណភាពហើយ فهيجت هما على البكاء អញ្ចឹងពាក្យសម្ដីហ្នឹងគឺធ្វើឲ្យគាត់ទាំងពីរនោះយំដែរមានន័យថាគាត់សួរពីមូលហេតុទៅស្ត្រីម្នាក់ហ្នឹងក៏ប្រាប់មូលហេតុដល់ពេលប្រាប់មូលហេតុហ្នឹងក៏គាត់ទាំងពីរនាក់ដែលមានអាប៊ូបាកាហើយនិងឧមររ៉ាឌីយ៉ាឡោះអានហូម៉ាក៏នាំគ្នាយំណាហ្វាជាអាឡាយ៉ាបគីយ៉ានីម៉ាហាដោយគាត់ទាំងពីរយំជាមួយនឹងស្ត្រីម្នាក់ហ្នឹងទៅយ៉ាអញ្ចឹងអាចថាពួកគាត់ទាំងពីរយល់ឃើញថាពេលណាដែលអត់មានវ៉ាហីពីអល់ឡោះស៊ូប៊ហានាហូវ៉ាតាឡាមកទៀតទេអាចថាមានក្រុមដែលដុលដែលវងវែងឬមួយក៏មានហ្វេតណាឬក៏មានភាពចលាចលមានឈុបហត់អីផ្សេងផ្សេងកើតឡើងទៀតដែលសារមិនមានវ៉ាហីពីអល់ឡោះស៊ូប៊ហានាហូវ៉ាតាឡាមកប្រាប់ថាអញ្ចឹងមួយត្រូវធ្វើអញ្ចឹងមួយឬក៏អញ្ចឹងពីរទៀតទេអញ្ចឹងអាចថាគាត់ទាំងពីរនៅឃើញថាអាចថានឹងមានប្រការក្រក់កើតឡើងក៏យំណានៅត្រង់កន្លែងនេះហ្វាជាអាឡាយ៉ាបគីយ៉ានីម៉ាហាចឹងនៅក្នុងហាឌីសនេះបង្ហាញថាសូហាបាត់រ៉ាឌីអល់ឡោះអានហុំពួកបើទៅបីជានាប៊ីសលឡាហ៍អាឡៃហ៊ីវ៉ាសឡាំទទួលមរណភាពទៅហើយក៏ដោយក៏ពួកគាត់នៅតែធ្វើតាមសុណះរបស់គាត់ទៀតសលឡាហ៍អាឡៃហ៊ីវ៉ាសឡាំជាស្ដេចអាប៊ូបាកាដែលជាខាលីហ្វាទី1ក៏នាំគ្នាទៅជាមួយសៃដណាអ៊ូម៉ាដែលជាឪពុកក្មេករបស់នាប៊ីដែរអាប៊ូបាកាក៏ជាឪពុកក្មេកនាប៊ីអឺឧមរក៏ជាឪពុកក្មេកនាប៊ីដែរពេលដែលនាប៊ីទទួលមរណភាពពួកគាត់ទាំងពីរនេះក៏នៅតែធ្វើតាមនាប៊ីមូហាម៉ាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំក្នុងការទៅស៊ីរ៉ោះណាទៅលេងអ៊ុមអៃម៉ានពួកគាត់អ៊ុមអៃម៉ាននេះក៏ជាស្ត្រីវ័យចំណាស់ទៅហើយកាលដែលនាប៊ីមូហាម៉ាត់នៅវ័យកុមារភាពឯណោះគាត់ស្ត្រីម្នាក់ហ្នឹងណាគាត់អាចថាអាយុច្រើនហើយដល់តែពេលនាប៊ីមូហាម៉ាត់ក៏អាយុច្រើនស្ត្រីម្នាក់ហ្នឹងក៏កាន់តែអាយុច្រើនទៅទៀតចូលវ័យចំណាស់ទៅហើយអញ្ចឹងកន្លែងនេះបង្ហាញថាបើទោះបីជាយ៉ាងណាក៏ដោយក៏យើងត្រូវទៅតាមសុណះរបស់នាប៊ីដែរអ្នកជាស្ដេចគឺជាទង្វើរបស់ខលីហ្វាទី1និងទី2រ៉ាឌីយ៉ាឡោះអានហ៊ូម៉ាអហាដាវ៉ាសលឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ